អូខេសួស្តីអ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះគឺខ្ញុំមាន PC build មួយគ្រឿងដែលបងគាត់ជាអតិថិជនគឺគាត់មានការងារជាអ្នកច្នៃស្ពេចហើយ PC build មួយគ្រឿងនេះមកជាមួយនឹងស្ពេច Core i5 ចំនួនទី13ដែលយើងប្រើប្រាស់ជាមួយនឹង Cooler Pro RTX Economic AIO5 ក្នុងនោះផងដែរមករបត់ដែលយើងបានយកមកប្រើប្រាស់នៅលើម៉ាស៊ីនមួយនេះគឺយើងប្រើប្រាស់ជាមួយនឹង MSI B760M .A Wi-Fi D4 ចំណែក storage ដែលយើងប្រើគឺយើងប្រើជាមួយនឹង Data Legend 710ចំនួនមកទេចំពោះ RAM វិញគឺគាត់ប្រើចំនួន 16GB ធម្មតាទេដែលមាន speed 3000ហើយសំណួរដែលខ្ញុំទទួលបានពីអ្នកទាំងគ្នានោះហេតុអីបានជាអត់ប្រើ Dual Channel អញ្ចឹងតែតាមពិតទៅមុនពេលដែលយើងធ្វើការ build ម៉ាស៊ីនមួយយើងតែងតែមានការពិភាក្សាគ្នាទៅវិញទៅមកអញ្ចឹងទៅហើយចំពោះ RAM នេះគឺគាត់នៅមានកម្រង upgrade ឡើងទៅ 32GB ថ្ងៃក្រោយអញ្ចឹងហើយបានជាពួកយើងអត់ចង់ឲ្យគាត់ខាត slot ចំនួន2ដើមទៀតក៏ដូចជា graphic card គឺយើងប្រើប្រាស់ជាមួយនឹងពពួក ROG Strix RTX 4060ដែលមាន VRAM 8GB ជាចុងក្រោយ power supply ដែលយើងប្រើប្រាស់គឺជា brand Sigmatic ដែលមានកម្លាំង650W